야, 더 먹어, 미친이면. 자, 하나, 둘, 셋.
的监测完成。
Thank you.
ចៃដឹងនេះខោយ៉ាងមិនតែប្រាប់តាមតែតែមិនចៃដឹងនេះเปลี่ยนสมุดเลย
ទេនៅកាហ្វេហ្នឹងឯងវាមានភ្លើងហ្នឹងវាដោះមួកវាយគេហ្នឹងតែខ្លះមានភ្លើងតាតាមមុនមិនឃើញមានភ្លើងតែខ្លួនតែThank you.
មានប្រកកម្ពុជាដែរអូI don't know.
出来了。Hello， 过去说。过去当的看到没？过去当没？啊？过去当的看到没？过去当不会。啊？过去当的会。再看到没？来，好的。这边很热，现在已经开始了呗。就给慢慢弄。Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn。
อย่างเดียวแค่ตึกเราต้องขี่นะเด็กอยากจะนิ่งเลิกมาอะไรกี่คราจะให้ยายลามตุ้งตุ้งไอ้เรื่องนี้เรื่องนี้จะจับทีเดียวจริงเลยตุ้งแทนจนลุกมาน้าวันวันวันนี้ไอ้หนูมาเชื่อที่คนที่หัวที่โดนมาบ้านมีความไม่มีขโมยยังรถมาไว้ยังในโบสถ์ที่ตะบายเอาที่อาเมียนหนึ่งตะเมียนใดเมียนนี่ไอ้ที่ตะบายคนเมียนนี่ก็ในท้องจันมาไปอัดตอนให้มาไงยังเอาตายังเกิดเมื่อละมาไปปีก้อนผู้ชายก็ยังมาเนี่ยอย่างนั้นก็คงดีโอ้ยอย่างนั้นไอ้ยังมา
តាមពុកពីការថតលោកពលដល់នោះតាមមុនកាត់ចាំតែខ្លាំងតែញ៉ែអាញាជីកឡានដល់ដល់នេះសុបាយមែនទេសុបាយណាមានផ្លូវទឹកក៏មានផ្លូវគោក៏មានទៅពាក់កដាលអត់និយាយកាត់ពេលសុបាយមែនបងមនុស្សយើងបិចេះស្លាប់តាបើអាឡាអាផ្លូវល្អល្អហើយណាចង់អាចេះវិញចង់អាភពគេវិញតែអ្នកភពភពគេហើយចង់តែអាផ្លូវល្អវិញពិតមែនតាបាទមែនតែចិត្តមនុស្សវាអញ្ចឹងអ្នកស្រុកនេះសម្បូរអត់ទៅមានស៊ីម៉ងទេទៅដល់ស្រុកអាមេរិកចង់រកតែស៊ីម៉ងដែរតែអ្នកស្រុកអាមេរិកចង់រកតែអាលុយភពអានោះជីវិតមនុស្សអញ្ចឹងជីវិតចិត្តវិញไอ้น้องมาหมดโอเคเดี๋ยวจะย้อนตามไปอยู่โอเคเดี๋ยวพอรอให้นะអត់ខ្មែរអត់ខ្មែរអត់ខ្មែរThank you.
យកអាឡានខ្លួនឯងមកស្រាច់បាត់ហើយខំលើកលើអាទេភ្លើងឡើអាបាយបាក់ហ្នឹងអីឡើងបូមលើកហើយតែតកោមកអរេលើកបានណាលើកតមកឲ្យគាត់ស្មងបូមមួយទៀតជួយវិញម៉េចវាកុំមកអើយបាក់បូមហើយណាទៅគៀនទៅខាងកោទៅជួយខ្ញុំទៅម៉េចទៅមកអត់ផងអូតាយាធំឯងបាក់ស្ពានមកមកអីម៉េចតាមយកលើកទៅម៉េចអាអូយបងThank you.
គេនឹងទៀតអរេខោជើតាខ្ញុំកាប្រាប់ខ្ញុំមុនខ្ញុំមកទៅល្អតាខ្ញុំចាំតានេះចិត្តដល់ល្អតាហើយខ្ញុំប្រាប់ហើយថាតាឲ្យតាឡើងផុតពីកឡោងភ្លុកមកចូលព្រៃស្វាយនឹងតាអាចនឹងលឿនមកព្រោះវាផ្ដល់ជាតិរហូតមកគ្នាមកគ្នាហើយទៅហើយវាមកលម្អយើងទៅប៉ុណ្ណឹងហើយក៏យើងនិយាយទៅថាឲ្យមកឲ្យប៉ុណ្ណឹងបាទបាទប្រាប់តូចតែទៅក៏គេមិនជឿទេមកឲ្យស្ងាត់តាមតណើទៅបាទកាលណាហត់ខ្លាំងយើងឈប់ទៅបាទអញ្ចឹងតាមនៅពីស្មីបណ្ដាយើងហាងចប់ចកេះណាហើយចេះចប់ចកេះឯងដល់ដល់ខ្លួនឯងចឹងវិញទាំងថាអូចប់ចកេះចឹងណោះអីបងនេះតែក្រោយយើងបងណោះតែមិនបាវតែចលិតអត់ទីអបអាមីវ៉ាថាមែនតែជីវិតនេះវាធំវាធំវាស្មុគវេវតាមកនេះវេវវាមកវេវវាមកវេវវាស្ដាងក្រោយនេះវាស្ដាងក្រោយតែនេះមកទៅទៅជីវិតបាត់បាត់ហើយវាស្គមស្ដាងរៀងវាជីវិតរៀងអែនទៅមុខតែតែជីអែនទៅមុខចុះយើងមើលយើងមើលតាមរៀងវាមកចូលវាបាយចានដល់វាបាយចានហើយបាយចានធំដល់នេះឥឡូវនេះចាញ់ម៉ានណាល្អតើល្អលីងដាក់ងោះលីងហើយចាំលីងវាពិបាកណាស់អត់ទៅដូចជីតើនេះអូខេអញ្ចឹងCorrect.
ង់ឯងហើយសង់យូរហើយបងតាំងតាមុនសង់ឈោបាទហើយបាយអាឈោចោលលុតគង់វិញចូលតែបាយបាទចូលតែសង់ចូលតែបាយទេទៅបាយចោលតែអាចបាយបាយចង់ហ៎បាទមិនចង់ទេទៀតទេអូតែថាខំទៅបាយចោលណាសង់បាយដងហ្នឹងណាណាលើកមុនបាទលើកមុនលុតគង់ចឹងដែរផងទូយើងទៅគ្នាអូអូខ្ញុំនិយាយទៅចុះណាតើដឹង
ម៉ោងម៉ាន់ទីព្រឹកព្រលឹងបងណាម៉ោងព្រឹកម៉ោង8ឯងអត់មានចាញ់អស់ហើយចាញ់ធ្វើម៉ោងហ្នឹងតែមិតបងមួយទៅទៅណាខ្លាច់ប្រយយកកាប់ប្រាទូលThank you.
ំតែឯងមកធំតែដាក់បូនណាធំតែឯងមកពីមកពីឯងThank you.
មានមកនៅនេះយូរហើយភូមិចប់ណាស់ពីដើមចាមកភូមិតែបណ្ដាមកទេចាខ្ញុំមិនដឹងមកនៅលើហើយមកនៅលើហើយតែណាស់ហើយមកនៅលើហើយតែណាស់ទីតៅលើនោះមកនៅលើហើយ